ឯតានចយេចសង្ឃាអនាអន្តានចយេសង្ឃាអហង្វន្តិអិសាពិយតិដោយអនុភាពនៃកិរិយាណម្មំអង្គមសូមឲ្យកម្ចាត់បងដើមអបានត្រមទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយឲ្យវិញ្ញាណទៅកំបីមានសេះសាឡាបណ្ឌិតសិក្ខាចប់ដោយសិក្ខាបទប្បញ្ញត្តិជាគិតបន្តសុពុតបរិស័ទទាំងឡាយតាំងចិត្តចេតនាសមាធិនិច្ចសិលដូចតទៅឧកាសៈមេយ៉ាងភន្តិវិសង្វេសង្រក្ខណត្ថាយៈទេសរណេណាសហបញ្ចសីលានិយាចាមៈទុតិយំបេមយំភន្តិវិសង្វេសរក្ខណត្ថាយៈទេសរណេណាសហបញ្ចសីលានិយាចាមៈតតិយំបេមយំភន្តិវិសង្វេសរក្ខណត្ថាយៈទេសរណេណាសហបញ្ចសីលាយាចាមេសូមឱកាសពីព្រះធរៈគ្រប់អង្គសូមថ្វាយគង់ព្រះរតនត្រ័យថ្វាយគង់ព្រះធរៈធរៈប្រពន្ធញាតិញោមម្ចាស់ដើមទានប្រធានបំគ្រប់រូបមានទាំងនៅក្នុងស្រុកនិងក្រៅស្រុកដែលបានតាមនេះតាមតាមក្នុងកាលឡាយនឹងផ្សេងឬសលេងក្រាំងក្នុងកិច្ចកម្មវិធីនេះគឺបំតេកណានុពទានបំតេកណានុពទានយើងធ្វើសម្រាប់អ្នកស្លាប់បើឧទ្ទិសបុណ្យបើបច្ច័យ4ចម្រើនបជនអាហ្នឹងយើងធ្វើសម្រាប់អ្នកនៅរស់ចឹងខ្មែរយើងមានបុណ្យចឹងគេថាឲ្យទៅលើថាតេខណានុពទានគឺថាធ្វើសម្រាប់អ្នកស្លាប់ហ่าតែបើធ្វើបុណ្យបច្ច័យ4ចម្រើនបជនកតញ្ញូកតវេទីអាហ្នឹងសម្រាប់អ្នកនៅរស់ចឹងទេម្ចាស់សទ្ធាមានឧបាសិកាគេសេងហួនណាញោមគេអូជារៀបពីការដែរមកនោះតស៊ូណាស់បើមិនតស៊ូមកមិនដល់ទេហ្នឹងហើយអូហើយឧបាសិកាគេវួយឆេងអូបើជាប់គ្នាហ្នឹងហើយហ្នឹងហើយបើតកូលទាំងអស់គ្នាកូនចៅហ្នឹងបានរួមដំណើរមកហើយបងអ៊ូចន្ទរិទ្ធហ្នឹងថ្មឃើញតែតាមបណ្ដាញសង្គមទៅជាកូនណាបងអូបងហើយថ្ងៃនេះបានមកញោមណាដែលត
ើបតែមកលើកទី1លើកដៃមកមែនអូលើកទី1ឯងឯក្រៅនឹងធ្លាប់មកហើយណែក្នុងកម្មវិធីនេះឧទ្ទិសបុណ្យកុសលជូនចំពោះឧបាសិកាសីលាញោមរូបថតហ្នឹងឬក៏អពសាធុកាត់កាត់បានលាចាក់លោកទៅយូរហើយអូទៅតែថ្មីថ្មីដែរបងបងអូបើជួនច្រើនមែនទែន101ឆ្នាំអាត្មាបានតែ80យូរហើយបងហើយអូបាសក់គីហេងបាសក់យ៉ាំងៅបាសក់អ៊ុននឹកបាសិកាជេងយូអេងបាសក់ឡៅឆៃងួនបាសក់ថៅវ៉ាន់ថនអូនេះគឺអ្នកដែលស្លាប់អ្នកដែលកូនចៅធ្វើបន្ទឹះឲ្យក្នុងកម្មវិធីនេះហើយដីឡែកញាតិញោមនៅឯនីសមុទ្រសហរដ្ឋអាមេរិកក៏មានទឹកចិត្តសទ្ធាជ្រះថ្លាចូលរួមបន់កុសលសម្រាប់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្នុងថ្ងៃនេះផងដែរក្នុងនោះមានលោកហៀកសខុមបងលោកស្រីសៀងវណ្ណា200ដុល្លារបាសក់ឡាវយូងួននិងបាសិកាតាន់កំណាត200ដុល្លារបាសក់ប៊ុនវណ្ថាបាសិកាប៊ុនមួយទៀង100ដុល្លារលោកម៉ៃពេងគាលោកស្រីហៀកចាន់ណាត100ដុល្លារលោកសឹងសឹងចាមហ្នឹងយល់មែនចាមអ្នកស្រីចាន់ថា50ដុល្លារលោកកឹមវណ្ឌីលោកស្រីមីសុកន្ធារី100ដុល្លារអ្នកស្រីលឹមសុកឡាយនិងកូនចៅ200ដុល្លារអ្នកស្រីប៉ផាលីនិងក្រុមគ្រួសារ100ដុល្លារបងនេះទឹកចិត្តជ្រះថ្លារបស់ញាតិញោមនៅឯនីសមុទ្រអញ្ចឹងទេខ្ញុំប្រកាសអាត្មាសូមឆ្លៀតដោយសារម៉ោងក៏ច្រើនលហើយសូមប្រមូលបុណ្យកុសលដែលកើតឡើងដែលញាតិញោមពុទ្ធបរិស័ទបាននិងកំពុងធ្វើនេះបានសម្រេចដោយបំណងប្រាថ្នាពីព្រោះតក្កណានុពទានយើងមានន័យថាអំពើកម្មដែលយើងធ្វើឧទ្ទិសចំពោះអ្នកដែលលាចាកលោកទៅផងអញ្ចឹងអ្នកដែលនៅរស់ហ្នឹងគឺថាតែងតែមានចិត្តអាណិតឬក៏មានមនោចតនាជាពុកជាម្ដាយជាញាតិជាអ៊ំជាមីងជាមីអញ្ចឹងការដែលយើងនឹករលឹកដល់អ្នកស្លាប់ហើយអ្នកនៅរស់ហ្នឹងគឺមានការច្បាស់លាស់ទៀតបើច្បាស់លាស់យ៉ាងម៉េចពីព្រោះក្នុងពុទ្ធសាសនាតក្កណានុពទានហ្នឹងមានតែក្នុងពុទ្ធសាសនាទៅទៀតបងសាសនាដទៃអត់មានតក្កណានុពទានទេគណាហេតុអីបានទៅទៀមទានអ្នកនៅរស់ជាកូនជាចៅជាញាតិនឹងត្រូវការច្បាស់លាស់ពីព្រោះតក្កណានុពទានគឺវាតល់តែអ្នកនឹងរាប់អានពុទ្ធសាសនាហើយមានជំនឿច្បាស់លាស់លើកម្មផលបងអញ្ចឹងហើយបានតក្កណានុពទានយើងប្រែឲ្យន័យងាយស្ដាប់ថាទានដែលបុគ្គលជឿនៅកម្មនិងផលហើយធ្វើឧទ្ទិសទៅបងជឿនៅកម្មនិងផលហើយធ្វើឧទ្ទិសទៅនឹងឧទ្ទិសទៅពីណាថាឧទ្ទិសទៅអ្នកស្លាប់ហ្នឹង
ហើយទានដែលបុគ្គលជឿនៅកម្មនិងផលគឺមានន័យថាម៉េចមានន័យថាអ្នកធ្វើជាញាតិនេះជាកូនជាចៅនេះទៅដឹងថាកម្មនឹងមានមែនបងកម្មនឹងមានមែនផលនៃអំពើកម្មនឹងមានមែនហើយសត្វលោករមែងប្រព្រឹត្តទៅតាមកម្មហើយត្រូវតែមានការជឿជាក់លើការត្រាស់ដឹងរបស់ព្រះពុទ្ធសទ្ធាដែលទី1កម្មសទ្ធាទី2វិបកសទ្ធាទី3កម្មសកតាសទ្ធាទី4តថាគតពោធិសទ្ធាពីព្រោះអីពីព្រោះកូនចៅទាំងអស់អត់ដឹងថាអ្នកស្លាប់នឹងទៅណាទេបងក្រោយពីស្លាប់ទៅក៏មិនដែលទូរស័ព្ទមកប្រាប់ទាំងម្ដាយនៅឋាននេះឋាននោះឋានមនុស្សឬទេវតាអត់ទេមែនទេកូនចៅក៏អត់ដែលបានទទួលដំណឹងអីសោះអត់ដឹងទេអញ្ចឹងដោយសារមិនដឹងហ្នឹងបើគាត់បានទៅកាន់សុគតិភពហើយជាទេវតាជាមនុស្សប៉ុណ្្នឹងអាចកាន់តែភយោភាពប្រកាន់តែល្អប្រសើរហ្នឹងតែបើបែរជាផ្លាត់គតិទៅកាន់ទីទៀមមិនរៀបស្មើគឺបានប៉ុណ្្នឹងជួយយឹតយងមកវិញចា៎មានរឿងច្រើនណាស់នៅក្នុងបេតវត្ថុនៅក្នុងពុទ្ធសាសនាដូចជារឿងប្រែតអត់ទឹកផឹកណែប្រែតកាលនៅរស់អត់ដែលធ្វើបុណ្យឃើញកូនធ្វើបុណ្យជេរដាក់ផ្ដាសាកូនទៀតថាទានដែលកូនឯងធ្វើហ្នឹងសូមឲ្យបានផលមកជាឈាមដល់ពេលម្ដាយស្លាប់ទៅកើតជាប្រែតកូនទៅកើតទេវតាដល់ម្ដាយទៅកើតប្រែតដោយសារម្ដាយនៅរស់អត់ដែលបានធ្វើបុណ្យដល់អញ្ចឹងប្រែតនឹងមិនទៅណាឆ្ងាយនៅក្បែរលោកទៀតប្រែតនឹងលោកទៅធ្វើសមាធិនៅមាត់ស្ទឹងប្រែតនឹងទៅកើតនៅមាត់ស្ទឹងហ្នឹងហើយនៅមាត់ស្ទឹងហ្នឹងអត់ទឹកផឹកទៀតបងហើយទៅសុំទឹកលោកផឹកលោកមិនដឹងថាឯងញោមមិនក៏ចាំបាច់សុំទឹកអាត្មាវាពោះទឹកស្ទឹងហ្នឹងវាជាទឹកសាធារណៈមិនជាកម្មសិទ្ធិរបស់អាត្មាទេញោមចង់ពិសាទៅចាំបាច់សុំអាត្មាទៅអីអត់ប្រែតនឹងថាទេកណាផឹកអត់បានទេគាត់យកដៃកំបងទឹកមកស្រាប់តែទឹកប្រែទៅជាឈាមអញ្ចឹងបានលោកភ្ញាក់ថាអញ្ចឹងញោមប្រែតថាប្រែតអញ្ចឹងថាញោមមានចាំឯមុនកើតជាប្រែតញោមកើតជាអីបានប្រែតនឹងថាកាលកណាមុនកើតជាប្រែតណាកើតជាមនុស្សលោកហ្នឹងប៉ុន្តែកណាមិនបានធ្វើបុណ្យហើយមិនធ្វើតែប៉ុណ្្នឹងជេរអ្នកធ្វើបុណ្យទៀតហើយជេរឲ្យដាក់ប្រដាសាតែអញ្ចឹងផលនៃកម្មដែលខ្ញុំប្រកាសណាបានធ្វើហ្នឹងនាំឲ្យកើតប្រែតអញ្ចឹងពេលហ្នឹងលោកម្អងទៀតទៅដងទឹកយកមកប្រកេនម្អងទៀតហើយឧទ្ទិសឥទាំងវោញាតៃណាងហោតុសុខេតាហោនទុញាតយោរីទានដែលខ្ញុំបានធ្វើនេះចូលកើតមានដល់ញាតរបស់ខ្ញុំសូមញាតរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះប្រែតហ្នឹងក្រិនតែលើកដៃទៅសាធុសាធុសាធុរួចខ្លួនពីកំណាតប្រែតទៅបងនេះចង់លើកបង្ហាញញាតិញោមថាតេកណានុពទានហ្នឹងគឺរបៀបអញ្ចឹងគឺយើងធ្វើក្រែងលោអ្នកដែលស្លាប់ទៅជាម្ដាយជាឪពុកយើងជាញាតិរបស់យើងហ្នឹងផ្លាត់កតិទៅកាន់ទីទៀមរៀបស្មើហ្នឹងគឺបានប៉ុណ្្នឹងជួយយឹតយងមកវិញហ្នឹងហើយអញ្ចឹងសូមឲ្យញាតិញោមបានជ្រាបថាអង្គនៃតេកណានុពទានមាន3ទី1ធ្វើទានចំពោះបុគ្គលអ្នកមានសិលអញ្ចឹងហើយបានម្ចាស់សទ្ធានេះហ្នឹងហើយញោមគៀសេងហួននិងបាសិកាគៀវុឆេងនិងកូនចៅទាំងអស់គ្នាហ្នឹងទាំងនៅបាត់ដបងទាំងនៅស៊ីសផុនទាំងនៅអាមេរិកអីហ្នឹងក៏បានធ្វើចំពោះបុគ្គលអ្នកមានសិលទី2ឧទ្ទិសកំភ្លេចឧទ្ទិសឲ្យសោះបង
ហើយទី3ហ្នឹងអនុមោទនេនេះហ្នឹងគឺអ្នកស្លាប់ហ្នឹងបើបានទៅកាន់តែទីមិនរៀបស្មើហ្នឹងគាត់បានអនុមោទនេក៏នឹងរួចខ្លួនពីកំណើតមិនល្អផ្សេងផ្សេងបងដូច្នេះសូមឲ្យបននេះបានជូនដល់ឧបាសិកាសិវឡាបងណានឹងបាសកបាសិកាផ្សេងច្រើនអ្នកទៀតដែលបានឧទ្ទិសទៅយ៉ាងណាក៏អាស្រ័យលើកូនចៅប្រុសស្រីទាំងអស់សូមបានឧទ្ទិសទៅសូមឲ្យអ្នកទាំងអស់នោះបានទៅកាន់ទីដកពងពោះហើយនឹងសូមបានជាបច្ច័យនៃការរួចផុតចាក់ទុកនៅពេលដែលក្លែងខាងមុខនេះកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាចឹងថាតាមថ្មពុទ្ធំសរណំកេចហាមិសរណំកេចហាធម្មំសរណំកេចហាមិសង្ឃំសរណំកេចហាមិតេសរណគហណំបរិបុណំបាណាតិបាតាវេរមណីសកហាបតិងសមាទិយាមិបាណាតិបាតាវេរមណីសកហាបតិងសមាទិយាមិអតិនេទានាវេរមណីសកហាបតិងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសកហាបតិងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសកហាបតិងសមាទិយាមិមុសាវាទាវេរមណីសកហាបតិងសមាទិយាមិសោរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសកហាបតិងសមាទិយាមិសោរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសកហាបតិងសមាទិយាមិឯមានិបញ្ចសិក្ខាបទានិសាធុកង្កតវាអបមាទេនិចកលង្សមារខេតាពេងសិលេនសកតង្យន្តិសិលេនភុគសម្បតិសិលេនានិពុតង្យន្តិតាស្មាសិលังវិសោធយេជាកិច្ចបន្តសំអញ្ញាណពុទ្ធបរិស័ទដើម្បីតាំងចិត្តចេតនាវិដងវាយថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់ដូចតទៅរិគិរិយានណាមានសង្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះភិយាជាព្រះអរហន្តប្រសាទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងដោយប្របីចំពងគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយបបិទ្ធព្រះដ៏មានព្រះភិយាដ៏ចម្រើនញមករណាទាំងឡាយ
សូមវេថ្វាយនៅខាតនិយៈភោជនិយាហាព្រមទាំងទឹកដល់ប្រសើរនេះចំពោះព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនសូមព្រះអង្គព្រះមេត្តាទទួលយកនៅខាតនិយៈភោជនិយាហាព្រមទាំងទឹកដល់ប្រសាទនេះដោយសេចក្តីអនុគ្រោះអនុមោទនីអញ្ជើញកូនចៅពីរនាក់នោះទៅថ្វាយដង្វាយព្រះសម្មាសម្ពុទ្ធជួយតតន្តេនិពជេចាបិសមីចិត្តេសមੰងបលੰងទោះបីជាទ្រង់បដិនិព្វានទៅក៏ពិតមែនទ្រង់គង់ពធរមាននៅក៏ដោយសំខាន់គឺនៅលើចិត្តពុទ្ធបរិស័ទស្មោះស្ម័គ្រចិត្តជ្រះថ្លាស្មើសមីចិត្តេសមੰងបលੰងរមែនបានផលបានអានិសង្ឃស្មើសូមអនុមោទនីយើងខំរាំងជាតិនាំគ្នាខ្មៃគ្មានកាន់ធន់អង្គបានផនតុករួបរួមសាមគ្គីពេលនឹងទៅមុខយើងនឹងបានសង់សាមសានត្រានបាទសម្បត្តិភិងិមកកាន់ប្រសងផ្ចង់ស្មារតីដើម្បីវេចង្ហាន់ថ្វាយចំពោះប្រសងដូចតទៅយេចសង្ឃាអតៃតាញ់ចេយេចសង្ឃាអនង្កន្តាមបៃញញ្ញិញសង្ឃាងអហង្គវន្តាមិសាពតិមបំពិតប្រសងដល់ចម្រើនញមករណាទាំងឡាយបានចាត់ចែងហើយនៅខាតនិយៈភោជនិយាហាព្រមទាំងបរិខាទាំងឡាយមានអង្គរទឹកសុទ្ធជាដើមហើយសូមវេថ្វាយចំពោះព្រះសង្ឃបបិទ្ធព្រះសង្ឃដល់ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកនៅខាតនិយៈភោជនិយាហាព្រមទាំងបរិខាមានអង្គនិងទឹកសុទ្ធជាដើមនេះដោយសេចក្តីអនុគ្រោះដើម្បីជាប្រយោជន៍ដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីសោកដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាជ
ីដូនជីតាគ្រូឧបជាយាចាញាតកាទាំង7សន្តានផងញាតក្នុងសង្សារវត្តផងជាពិសេសសូមឧទ្ទិសមហាកុសលនេះជូនដល់លោកបាសិកាសិវឡាបាសកគាហេញបាសកយ៉ាំងោបាសកអ៊ុននឹកបាសិកាជេងយូអេងបាសកឡៅឆៃងួនបាសកថៅវន្ថនជាដើមសូមលោកមកអនុមោទនាមហាកុសលនេះកំបីអខានឡើយអស់វិរៈជាគម្រប់ពីរដងផងអស់វិរៈជាគម្រប់បីដងផងអនុមោទនាបាទសូមអនុញ្ញាតក្រុមជើងឡើងប្រគេនចង្ហាន់បាទប្រគេនចង្ហាន់ជានិមិត្តរូបបាទសូមក្រុមជើងបាទតមួយបាទបាទតមួយសាធុសាធុសាធុផងខ្ញុំអត់សាធុតាមថ្មផងអញ្ចឹងវៃរកៀងណាកូនចាស់ក្រងឲ្យស្រួលបួលផងណាមុនមកកាន់សាលាឆាន់អីហ្នឹងមុនត្រៀមបកាយទៅណាហើយបានសំរុំយើងអ្នកបួសដល់ពេលបើអញ្ចឹងសូមមុនមកបើជុំគ្នាមុនមកកណ្ដាលវៃជួងក៏វៃទៅហើយអ្នកមុនមកក៏ចាញ់មកណាអោមុនមុនទួលសាធុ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 គេថាធ្វើបន់មុខញញឹមរោស៊ីធូធ្វើបន់មុខជូរោស៊ីតាំងបើធ្វើបន់មុខរៀងខឹងខឹងរោស៊ីខាតយ៉ាងសូមគុណចាស់និមន្តមកណាទេណារកៀងក៏បានបន្លឺឡើងហើយសូមរត់រះបន្តិចទៀតដោយសារម៉ោងក៏ច្រើនហើយណាចឹងទេសូមអរគុណបងលោកមុនមកចូលតាមនឹងអត់ទេញោមអង្គុយនឹងទៅមិនអីទេហើយញាតញោមដែលអាចក្រោកឈរបានជើងក្រោកឈរបងដើម្បីរាប់បានប្រសងបងណារាប់បានប្រសងអឺបាត់ត្រៀមហើយក៏ចាប់ចែងពេលលោកចោះទៅវិញក៏បានដែរណាចាំពេលលោកចោះទៅវិញណែបងអនុមោទនី
នោះលោកទៅជួយរាប់បាទព្រះសង្ឃនមោតស្សភគវតោអរតោសម្សន្ធសនមោតស្សភគតោអរហតោមាសំពុនធានរិគិរិយានាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោមព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញៃយធម៌ទាំងពួងដោយប្របីចំពួងព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមអនុមោទនាវន្ទាមិចេតយំសំពំសំពធានេសុបន្តិនធិតាំងសារីរកធានតោមហាពុនធំពុនធរូបังសកលังសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម៉ែចាន់ដៃព្រមទាំងព្រះសារីរកធាននៃព្រះពុននិងមហាពុទ្ធេប្រឹងដែលគួរនឹងដោយលំអន់លំអោនចាត់បរិសុនលើកំបងអញ្ជាលេនឹងព្រះពុទ្ធារូបតំណាងអង្គព្រះមូនីដែលឋិននៅក្រំទីឋាននានានោះទាំងអស់ដោយដែលជានៃគុណព្រះឲ្យលោកតើតែរំលួរំដតុងភ័យអន្តរាយសូមឲ្យខ្ញុំបានសង់ឃ្លាតចាតុងផងទាំងឡាយសានត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតន់ព្រះអរិយមេត្រីក្លាយវិសិនសូមបានឃើញធម៌ពិតសំដោយចិនប្រាថ្នាហងសូមអនុមោទនាអនុមោទនាបនទឹកមួយប្រឡងកុំក្បង់នឹងដៃនាំឲ្យចង្រៃល្អវោវឹកគួរលុតជង្គង់បង្អោនក្រេបផឹកម្តេចបានមួយក្អឹកបំបត្តិខាស់កជីវិតមានតិចកុំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធោសឲ្យដូចជាស្កររក្សារសផ្អែមសូមអនុមោទនាអិតិបិសោភគវាអរហង្គសម្មាសម្ពុទ្ធោវិញ្ញាចរណសម្បន្នោសោកតោលោកវេទោអនុត្តតរោបរិសតមមេសារថេសន្ថាទេវមនុសានំពុនតោភគវាតេតាំងអរហាតេគុណសង្ឃយុតតាំងសានមិមិតាញ់ចពុនធាំងអិមេហេសា
ការេហេអភិបុជាយាមេជីវិតអ្នកបួសរស់ក្នុងអារាមបងវាចាកាមតាមប្រជិនស្រីសង្វាតសូត្ររៀនទាំងយប់ទាំងថ្ងៃតាមធម៌វិន័យព្រះពុទ្ធសាសនាសូមអនុមោទនាស្វាខាតោភគវតាធម្មោសន្តន្ធេកោអាកាលេកោអេហេបាសេកោអោបាណាយិកោបច្ចាត់តាំងវេទិតាពវិញ្ញោហៃតេតាំងស្វាខានតាតេគុណៈសង្ឃយុត្តាំងធម្មង្សេរសាណេមិមិតាំងចាធម្មង្សិមេហេអភិបុជាយាមិកើតមកមួយជាតិធាតុមួយចានត្រូវបានចេះនៅចំណេះអវ័យណាមួយជួយអាត្មាជួយពួចពងវងត្រកូលនិងព្រះពុទ្ធសាសនាទើបឈ្មោះថារស់កកប់ងប់កគួសូមអនុមោទនាសោបដិបណ្ណោភគវតោសាវកសង្ឃោជុបដិបណ្ណនៅភគវតោសាវកសង្ឃោញាយបដិបណ្ណនៅភគវតោសាវកសង្ឃោសាមីជេបដិបណ្ណនៅភគវតោសាវកសង្ឃោយតិតាំងចាត់តារេបរេសាយុគានិអន្ថាបរេសាបកកលាអេសាភិកេវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតេខេណៃយោអញ្ចលិករណៃយោអនុត្តរੰបញ្ញៈខេតាំងលោកាសាតេតាំងសុបដេបណ្ណាតេគុណៈសង្ឃយុត្តំសង្ឃំមេតัญចសង្ឃំអិមេហិសការេហិអភិបុជាយាមិសត្វស្វាស៊ីស្វាយមិនស្ដាយក្របតមាតស៊ីសាក់សពមិនចិនណាយជន់ពីលមិនឆ្អែតបាបទាំងឡាយបណ្ឌិតមិនងាយឆ្អែតការធ្វើបុណ្យសូមអនុមោទនាទុក្ខបតតាចណេតុងខាភយាបន្តាចណេមភយាសោកចណេសោកាហន្តសាបេបេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតុងសូមឲ្យជាសត្វបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងសូមអនុមោទនាយ៉ាងកេញចេរតនាំងលោកេវិជ្ជតិវិវិធាំងពុទ្ធរតនាំងពុទ្ធសមាំងណដ្ឋេតាស្មាសោថៃភវន្តុទេរតនៈឯណាមួយក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះពុទ្ធរតនៈឡើយប្រហែលដូច្នោះសូមសិរីសួស្តី
យ៉ាងកេងចេរតនังលោកេវិជ្ជតិវិវិធាងពុទ្ធរតនังធម្មសមังណដ្ឋេតាស្មាសោថៃភវន្តតេរតនៈឯណាមួយនៅក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះធម្មរតនៈឡើយព្រោះហេតុនោះសូមសិរីសួស្តីទាំងឡាយកើតមានដល់អ្នកយ៉ាងកេងចេរតនังលោកេវិជ្ជតិវិវិធាងពុទ្ធរតនังសង្ឃសមังណដ្ឋេតាស្មាសោថៃភវន្តតេសូមអនុមោទនាចឹងញាតិញោមសម្រួលអាយ៉ាបតពោជ័យអង្គុយដើម្បីបានស្ដាប់ប្រសងអនុមោទនាគាថាស្វាធិព្រះធម៌ហើយចង់បញ្ចប់លោកអាចារ្យដឹកនាំឧទ្ទិសមគ្គផលជាកិច្ចបញ្ចប់នៃកម្មវិធីបន់ពោសូមអនុមោទនាគុណចាស់ស្វាធិបានគ្រប់គ្រប់អង្គទាំងទានដែលទាយោទាយីកាអតើឲ្យហើយអំពេលោកនេរមែងសម្រាញ់ផលដល់អ្នកទៅកាន់បរឡោកឲ្យដូច្នោះឯងឯងឆេតាំងបន្ធេតាំងតមហង្ខំបមេវេសម័យឆន្តោសោមអន្តកផលជាទីកម្មចន្ទដែលអ្នកប្រាថ្នាឲ្យតាំងចន្ទឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់ររានតាំងចន្ទសំពេបរិនសំដំរៃត្រូវទាំងពួងចោបែងដល់អ្នកចន្ទតបានរសោយថាក្នុងថ្ងៃ15កើតមានីចរតរសោយថាបំណោសតដោយកៅមេនីមានរះស្មីដរងរឿងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានតេអតលាធាសុខតាវិរលាហាពន្ធសាសនេសោខេតាហោថាសហសាពេហេញាន្តេភិនេទាំងឡាយទាំងបរាទាំងសត្រីនូនចោបាននៅបាននៅសេចក្តីសង្ចោចម្រើនក្នុងព្រះពន្ធសាសនាចោកំអាយមានរូបព្រមទាំងញាតទាំងឡាយគ្រប់គ្នាសាធុមុនគុណចាស់ឆានប្របងទៀនចាស់ទីសំពុតបោះសំបានតាំងចិត្តចេតនាដើម្បីថាតាមខ្ញុំទាំងអស់គ្នាអេទាំងដងទៀនអញ្ចាបញ្ញអញ្ចាញាតតៃណាំងហៅតោសុខិតាហន្តោយេតយោរីផលនៃតកណានុបទានសូមឲ្យខ្ញុំមានប្រាជ្ញាវៀងវៃឆាប់ចាំឆាប់យល់ធម៌ព្រះពុទ្ធថ្លៃសូមជានិស័យត
្រាស់ដឹងធម្មាធម្មាធម្មៈរួចផុតទុក្ខជាផុតកម្មវេរាផុតទុក្ខផុតភ័យផុតក្តីវេទនាផុតជាតិជរាមរណៈទុក្ខាហើយសូមឧទ្ទិសផលទានទាំងនេះដល់ញាតិដាកា7សន្តានឬក្នុងសង្សាររួចពីទុក្ខាដល់និព្វានងសូមជូនមគ្គផលចំពោះតើដល់មាតាបិតាគុណគ្រូឧបជ្ឈាយ7សន្តានជីដូនជីតាងរស់នៅក្តីណាលមជ្ឈាចែកឋានសូមជូនមគ្គផលកុសលសូមសុខសាមសានដល់ឋានផុតទុក្ខយ៉ាងកញ្ញកុសលកម្មង កតាបិង កិរិយាង មមកាយេន នវាចាសុកតាងកតាងយេសតតាសញ្ញណងអធិយេចសតតាងអសញ្ញណងកតាងបញ្ញផលំយង គិ ភវន្តតេយេតាងកតាញសវិតិតាងតេនណាងបញ្ញផលំមយាញយេញចតានតនជាណាននិវេតិយំសាពេលោកម្មិយេសត្តាជីវន្តាហារហេតុកម្មនញ្ញំនភន្តមមេចេតសាទេ